វាយអាហ្នឹងមួយមើលចុះវាយវាឡើងពពអានេះវាយវាឡងឌីមេកចុយជីកាជីកាគេពេចយ៉េចុំហើយឈាមម៉ែមកឈាមវាណមកធពោវាណហើយយើងសមត្ថភាពយកមិនថេមពូវាបានទេចាប់បដោយនេះចុំអូ spirit spirit មែនអឺលោកគ្រប់ទៅយកអឺមកវិញអត់ចាប់ចាប់ឲ្យចាប់ឲ្យ spirit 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 ដេញ spirit ដេញអឺតើណាមកណៃឥឡូវខោឡើងដល់លើមកចាប់ចាប់ចាប់ឲ្យអឺកាច់អូអូទៅមកអឺទីងមកវិញងមកវិញអឺតែលផាត់ទេតែលផាត់ទេមកមកមកលផាត់តែលផាត់អឺវិញទីវិខាំអឺអឺអឺមិនចឹងជិះកាំងស្វើអឺតែទៅដល់តែផាត់ទៅដល់អូបែរចឹងងមែនណាហ្គេមអីគេបងហ្គេមអេតអាសវៃវើអាសវៃវើមិនចឹងហ្នឹងឯងខ្ញុំអត់សូវចេះលេងណាស់ហ្នឹងហ្គេមហ្នឹងទៅចាប់ដើមលេងណាស់ហ្នឹងមើលក្រាស់គីបលទៀតបានអេពេច2មកស្រួលបងអឺអេពេចបានមួយទៀតអូហ្គេមនេះតោះតែយើងអនឡាញបានមានពងបានវាចេញពងបើយើងអត់អនឡាញពងចេះតែមានមកនេះពងថតសិចអីណាបងមានកូននៅមានកូនហើយមិនបានសួរចឹងណានេះដែរក៏កំពុងតែមើល live កុំភ្លេចជួយ subscribe channel មួយផងហើយកំពុងតែចាំគ្នានេះរត់ចុះរត់ឡើងឆ្លេះឆ្លាដល់ព្រោះដោយសារគ្នាខ្ញុំវាកំពុងតែរវល់ដល់ណាឥឡូវបាន keyboard មកនេះ2ហ្នឹងឯង2ឥឡូវយើងដល់ឲ្យពេចទៀតមើលវាអត់មានអី search សត្វទេបើមានអីសេចសត្វទៅវាស្រួលមានម៉ាអ្នកមាន2អ្នកមាន2អ្នកអត់មានអីសេចសត្វទេចាំបាយអូខេឥឡូវអីគេប្រូស្លាប់ហើយឯងឥឡូវចេះចោះយើងជៀននេះទៅវិញទៅរកសត្វផ្សារទៀតទេអ
ទៅម្លងខាងណាម្ដងនេះអត់យល់ទេអានេះគេអានេះកន្លែងត្រជាក់កន្លែងត្រជាក់មានអេពិចមកវិញសាក់ទៅសិនមកចំសៀគេអូមែននៅម្លងនេះគ្មានសัตว์អេពិចទេត្រជាក់ត្រជាក់ចេះបានក្រីហ្វីនអេពិចអីក៏បានក៏អែមងាប់អេពិចនេះវាយជាមួយអេលីមែនថលទីវាយអូអេពិចងាប់មកវាហ៊ីសយទៅទៅបាល់ខ្លួនមិនបងបញ្ចប់ লাই នៅម៉ោងបងអឺបញ្ចប់ লাই អឺហើយជាអឺវាយជាម៉ោង10ហ្នឹងហើយ লাই វាយជា3ម៉ោងអស់លីងដេកស្អាតដេកស្អាតចប់ লাই នៅម៉ោងបាយជាម៉ោង10អីហ្នឹង লাই បាយជា2 3ម៉ោងអីហ្នឹងទៅចុះគេអឺកូនក្ដោនៅនេះមានមួយសោះហាញ់រួយយូរហើយមិនចូលអីហ្នឹងមិនអត់ជុលនេះមែនអត់ជុលមែនអូអូក្អែបក្អែបក្អែបបងក្អែបចាដំរីហ៎រាប់សិនបើយកលឿឆឹងដាក់កោះហើយមានអីដាក់កោះហើយមកដាក់ដាក់ដេកមកមកចាំមកចាំមកចាំមកដាក់ក្រដាមុខផ្លាច់នេះអានេះមកហៅថាមកគ្របដេកមកគេឥឡូវយកគីបอร์ดទៅផ្ទះសិនបានដូដូមួយកំពុងតែក្រហ្នឹងដែរហ្នឹងkeyboard ណ៎ keyboard នេះនេះនេះអូ keyboard toxic មានទៀតហេ keyboard toxic មានយកមកចាប់ពួកអាហ្នឹងអស់ហ្នឹងទៅពួក elemental នេះ elemental ក៏នៅដែរហើយ alpha keyboard alpha ហ្នឹងហើយអូខេទៅតែងឲ្យរក teleport កើតសោះអីមើលរត់ទៅណោះ teleport លក់ដោយពួកវាទៅទៅមកទៀតបងខ្ញុំមើលត្រឹមតែម៉ោង9អូខេហ្នឹងហើយម៉ោង9ក៏បានហ្នឹងហើយឲ្យជួយមើលហ្នឹងហើយអរគុណច្រើនហ្នឹងកុំភ្លេចជួយ Subscribe មួយផងអូខេបានអានេះមួយនេះ
ុងក្រអាដោដោនឹងផងនៅផ្ទះសិតតែឈ្មោចាប់បានញីមួយសុបាយចិត្តចៃយះមិនសើមិញដល់រោដោដោនឹងមួយគ្មាននេះបងឈ្មោះអីដែរខ្ញុំឈ្មោះវតនៈណាយឈ្មោះវតនៈអូបាយបងចោលមកព្រោះរ៉េតក្រេបមែនអីទេអាពួកហ្នឹងបាយយោអោបាយទីអានេះយ៉ាអុយបាយងាប់ឡើងពេញត្រង់អូមានរបបបាទអូខេអូខេអីហ្នឹងដៃមកជើងវាស្ពីតចាក់ហ្នឹងសាប់សាប់នេះសាប់សាប់បុចយកខោយកអីដាក់លេងខ្ញុំសាប់សៃគីបអាណដាច់ខ្ញុំអាណដាច់ឯនេះអីគេហើយបងអីគេមានអារម្មណ៍ថាខមមិន YouTube យើងដូចវានៅក្រុមពេកបាំងអត់មានជើងអត់មានដៃឯនេះអីហ្នឹងតោះចង់និយាយពីអីហ្នឹងចង់និយាយពីអីគេអត់ចេះទេនេះខ្ញុំអត់ចេះឆ្លើយទេជើងដៃក្របីមួយណាធំជាងហ្នឹងអត់ចេះទេឆ្លើយចាញ់ទេតែឥឡូវយើងបន្តទៅអេពេចទៀតអឺហៅអេពេចបានតាអាល់ហ្វាយល់អឺខ្ញុំឈ្មោះលីនម៉ូនីហ្នឹងហើយមកព្រោះគេយកអេពេចមកឃើញតែពួកអាចឹងនេះអេពេចអូអានេះស៊ីគីបល9ទៀតអើយអាណាមានគីបលឲ្យវាស៊ីមាន12ហ្នឹងឈួតទេនេះគីបលនេះអេពេចឯងហៅអេពេចមានតែវាស៊ីគីបលច្រើនពេកអូអានេះមានញីឈ្មោះអូអេមកនេះវាចាប់ទៅហើយជាមានពងនេះពួកនេះណាអូអានេះមិនអេពេចណាអានេះអាល់ហ្វាហ្នឹងអានោះបានអេពេចនេះណាមកនេះអេពេចចំយ៉ាអើយនេះបានឯពេចមិញច្រឡំនេះអានេះវាយជីកានឹងមួយមកដាក់ជីកាឯផងពុកឯស្ទឹងតែ
ដែលសម្បូរសត្វអេពិចណាដើររកអស់ហើយទៅទៅខាងណាទៀតណាទៅទៅនោះម្ដងទៀតញ៉ឹងមានអារម្មណ៍ថា slow ដល់ហើយនឹងបន្លាយ Facebook ដឹងថាយឺតមកSL មកទៀតហើយ SL SL ខំគោទៀតហើយ SL ខ្ញុំយកក្រុមឆែបបោះយកអានេះអានេះ Dragon នេះអានេះយើងអាច theme បានណានេះ CP keyboard 2នេះស្ងាត់មកកាន់ការឡាយលេងអាកដល់ងាប់សូមមើលខ្លឹមសារនេះចុះនិយាយលេងយីមែនអត់មានមកជួយគ្នាមកប្រាប់លេងអត់យល់ធ្វើចឹងទៅអីអូច្រឡំវាយចំអេពេចងាប់បាត់ជឿមែនអាស្គីលនឹងមិនត្រូវវាយអេពេចចឹងពួតចុយយេអីក៏ប៉ុន្តែខ្វះខាតផងខ្ញុំចង់និយាយថាខ្ញុំចុកអីគេចុកបញ្ញារូបសំអីគេនេះមកច្បាស់ខ្ញុំស្រួលខ្ញុំកើតខ្ញុំមើលច្បាស់មែនយេដាក់100វិញមកឲ្យបាក់ខកជើងរបីបងស្អីគេនេះអត់យល់សិស្សសបោអ្នកចេះអ្នកអ្នកដែលចេះបញ្ញាក្រអីពេចមែនจอยตัวอี 30k งั้นให้เนี่ยช่วยมือไลน์นึงไอ้คอมเมนต์พวกนี้ช่วยคอมเมนต์นะบลิ๊กช่วย Subscribe เนาะបងប្អូនអរគុណចូលមើល live មើលទៅរៀង slow អត់មើលទៅច្បាស់អត់ live ហ្នឹងមើលច្បាស់អត់ជួយ comment ប្រាប់ផងនេះគេ alpha ពួក alpha ពួក extension អូស្ដាយមិញប្រហែលពេចឃើញច្រឡំវាយពេចម្ដាយមិនដេកបាត់ទៀតប៉ុន្តែឯពេចហ្នឹងស្រួលវាអត់ចេញពងទៀតហ្នឹងទៅយកវាទៅប្រើការក៏អត់កើតទីខ្លាចទៅចឹងនេះគេជុំអាយ map នេះដល់ឲ្យឈួតអានេះ
ដូរសបោតាឈ្មោះហ្នឹងមែនដែរចាប់ជីហ្គាមួយបាននៅអូជីហ្គាទៅចូលមិញអត់មានឃើញជីហ្គាហ្នឹងជីហ្គាអត់ទាន់ spawn ទេជីហ្គា spawn ចាប់ជីហ្គាមើលមកទីបាល់មានយ៉ាចាំចាំវា spawn សិនហើយអេដមីនគេអត់ទាន់ spawn ហើយជួយរកអេពេចឲ្យខ្ញុំមួយសិនណាបងយើងមកមានណាអេពេចនេះគីបោ2ហ្នឹងអញ្ចឹងយើងចាប់បាទណា SL ស្រឡាញ់ជីហ្គាមែនជួយចិត្តជីហ្គាមែនតែញ៉ាជីហ្គាតុកតាដាក់ផ្ទះមួយអញ្ចឹងនេះពងហោនេះណាជួយខមមិនប្រាប់ផងអ៊ីនធឺណិត slow មិនអីមិនមើលវីដេអូខ្ញុំច្បាស់ហ្នឹងជួយប្រាប់ផងSL ថ្ងៃហ្នឹងអត់លេង Free Fire អើយអត់លេង Free Fire អីអត់អូនេះCelestia ចាំថ្ងៃនេះចាប់បានដូដូមួយទៀតលេងកន្លះម៉ោងអីបានដូដូមួយអីវិញងាប់ហ្នឹងថ្ងៃណាចាប់ហ្គេមថ្ងៃណាបានវាយមេនេះតើបើសัตว์យើងវាក្រក់ក្រចេញពេកហ្គេមនេះបើសិនជាចង់លេងវាបើកអនឡាញចោល2 3ម៉ោងចោលហ្មងដើម្បីយើងយកពងបើសិនជាយើងបិទហ្គេមគឺពងក៏អត់ភ្ញាស់ដែរអូខេឥឡូវចូលផតទៅទៀតអត់បិទមកកណ្ដោដែរតែស៊ីគីបោច្រើនពេកអីវាអត់ស៊ីចំណីអីថៃវាណាឌីមានរ៉ាមណាវាស្រក់ឈាមមកកាយរបស់សัตว์នេះបើសិនជាយើងទុកវាតិចតិចវិញងាប់ទៀតបាញ់ចូលអូបាញ់ចូលសូហើយចូលសូមកអីគេនោះស្មើ0ស្មើ 1.0 នេះគេចង់ស្លាប់ទៀតចាំមកវាស្លាប់ដាច់ស្លាប់ភឹងតោះឥឡូវយើងធ្វើការក្រាស់ keyboard អេពេចទៀតណាព្រោះក្រមែនតើធ្វើ keyboard មួយទៅមួយគឺពិបាកហ្មងមួយទៀតមកបានជុំអេមមួយទៀតមែនអស់ហើយចូលចិត្ត Giga slot ណាហ្នឹងហើយជីហ្គាណាស់ slow ទេ bro ប្រហែលជាយាយមកមិនឈរបាញ់មាននឹងចង់កើតហងចេះថាហ្មងជីហ្គាណាស់ slow ជប់សិនអូខេខ្ញុំយ៉ាគ្នាលេងចូល Discord អើយគ្នារត់ចោលអស់
យេតោះជួយប្រាប់ផងនេះអឡាយខ្ញុំ slow អត់អីអត់ជួយប្រាប់ខ្ញុំផងណាអូខេឡូប្រូឌីលឿនចុំអើយមេប៉ាក់អើយម៉ោងប៉ុន្មានឡាយនោះហើយយើងបានឃីបលមិញក្រាស់បានប៉ុន្មាន2 4យ៉ាបាន4ទេណា4ទៅថេម៉ាបិទនឹងហើយសញ្ញានេះតើយើងដល់បានអេពេចហ្នឹងចុំបកភ្លើងយើងបាញ់កើតអត់ដល់យឺមែនមែនមាន4គ្រាប់ដែរតោះខ្ញុំ hack account បងហើយហើយបងហើយខ្ញុំបានដកសັດចំសាហាវមែនដកសັດទៀតហើយមែនប្រូសាហាវមែនមកអេពេចនេះចង់ដឹងអេពេចនេះចេញកូនចេញអីអត់យើងមាន keyboard តែ4នេះអញ្ចឹងបើថែមពួកអានេះនឹងចេញពងអត់តែបើញីញីអីអានេះ C5 keyboard អត់កើតទេបើអញ្ចឹងអស់ច្រើនណាពេចនៅលើវិញមើលជុំយ៉ាសបងនេះវាក់ជាងគេគឺវាក់អារឿងធ្វើ keyboard ចាប់សັດហ្នឹងវេទនាដល់ហើយខ្ញុំបានដេម៉ាណិចមួយងាប់ទាំងអស់នេះរៀបដូចកាទេយ៉ាងយមើលឲ្យតែបានដេម៉ាណិចមួយមើលខ្ញុំក្រាស់ដល់ដេម៉ាណិចហ្នឹងខ្ញុំចង់ថែមអីក៏បានមកស្មានតែងាប់ឯងបើយោឯងស្មានតែងាប់មិញតាមដៃទៀតអាចដេកស្អាតនេះបាត់ទៅយកបាត់រត់
ពីរណោតែស្អីគេវងវងស្អីគាត់នឹងតែមេកទៀតអឺអឺអឺឡងនេះមេកចូលឲ្យលេងចឹងហ្មងគិតថាចាក់បោះយោអូយអាមែនមែនតាមនេះវាយនេះចំអានេះហ្មងឡងនេះមេកសាហាវកាដែរម៉ែ07 2 2 D នឹង2 D Hello D ហ្នឹងហើយអ្នកខមមិនកម្លែងកម្លែងណោនេះ Demon នេះ Demon នេះបូនអញវាយដើមលេចលេងមើលចង់ដឹងមើលបានអីគេយ៉ាអូអូអូអានេះគប់ក៏ទុយវាមកយ៉ាបបាល់វាលេងងាប់ចោលគាត់ងក់ហើយបិញ4 5បតុយហីតម្រងទៀត Demonic ចុចត្រាមកទៀតនឹងហើយបងប្អូនអរគ្នាចូលមើល live មើលទៅរៀង slow អត់មើល video នឹងច្បាស់អត់អញសាម M.5សាច់ច្រាមឆ្វាច់ឆ្វាច់ឆ្វាច់9983ខ្លាច់ខ្លាច់ខ្លាច់អើយមិនទាន់ងាប់ណារត់ណាទៅទៀតហើយយកទៅព្រៃអើងាប់ហើយអត់មានកាបមានតែនេះបានអីគេខ្លះនេះក៏ភ្លើងអីណានេះមានអីសុបាយលេងតែអានេះមិនអឹមវាយអានេះចោលមួយមកបូបូខំនេះផ្លាច់អានេះបោទេអូអាប្រយោជន៍វែងនេះអាប្រយោជន៍មែនណាប្រភេទពួកសត្វ elemental សបោតែអត់មាន keyboard theme វាបាក់ក្រាស់ពេកចុះយាឲ្យតលេងដូចណាក៏ជីសัตว์ដែរនេះជីពេញ map ហ្មងប៉ុន្តែធូបស្បោយនឹងគេសោះហ្មង unicorn នេះ theme passive
thêm passive vậy. Ờ lại quay quay à thắt xe chào đó. Và giờ chúng tới đây. Thêm con unicorn thêm vô phở ca cát nè. Nếu chưa mình cao để nó khó hơn nè. Mở thêm cát cho em. Ôi thêm unicorn môi mơ à xí ạ chồng à kèng nó nâng mó à chưa rốt à kèng nó nâng ta xí tiết trời ô anh ấy nó chìm xuống dưới châu trăm ba trăm miên lắng lắng nâng ngọt mà bài nữ bơ dạ mấy giờ chốt bát à à toàn cho phải lơ sát phong smart đã bị cho hay đó nghe đi chốt nha chừng rái cho ý á à dùng một con đã bắn à bên đây xin nữa vì phải dừng mọi người nhóm bài hỏi ơi nhóm bài hỏi ơi nốt xôn bát nhóm bài hỏi nữa nào mà bọn cho mưa lái á, yến slow á, chui comment phải nhom thích mờ, bờ slow mới chui comment phải thích mờ cái lô nhom internet nhom về ắt đài chứ, chung mà xe sai xá đấy xe, đánh như cào, về về một công đập cái gì đánh như cào, chi việt cào, ô anh cho tập luyện mặt thấy, nhưng thằng sơn này mới đặt cái hồi cuối. Tôi chơi luôn đó, mọi người này. Tôi ở chơi. Đây là một video vừa lẻ hả luôn. Này, vậy nhà ai nghe đàn rồi. Vậy nhà ai biết đó nhỉ. Chẳng bao bảo anh tỉnh ấy chưa vậy nhé. Nhưng mà anh ấy cả nó cứng. Thank you.
ចង់ស៊ីធីបាល់ទេឯងចាក់ឯងខ្ញុំចាក់ឯងស្លាប់ហើយញ៉ៃញ៉ាំមើលវាដាក់បុកស៊ីមើលវាដាក់បុកស៊ីថយមកស្ងែមើលយ៉ាស៊ីចាប់ប៉ាហើយរត់ទៀតឯងខេមរបស់បានមិនមិនសរសៃជាក់ level ជោគជ័យទៅយ៉ាងនេះរត់បុកស៊ីThank you.
យះបានអេពិចមួយនេះសំណាំងបានអេពិចមួយអាជួយឃ្លៀកដោបនេះចោលបាទចាប់បាត់ដោយពិបាកថែមហ៎ពួកអេពេចមេរីតមេរីតមេរីតតែអីចឹងទេតែអីចឹងទេហត់យល់ទេណែប្រហែលនេះជំនួសហ្នឹងជាប៉ែនេះជួយនេះផងជួយយកជំនួសឲ្យខ្ញុំមកគេឥឡូវទៅទៅកន្លែងចាស់យើងយូបอยហាយបងហាយហេឡូបងធ្វើអីបងធ្វើអីញ៉ាំបាយនៅដល់មកគេនៅមើលអ៊ីនធឺណិតខ្ញុំ slow អត់មើលវីដេអូខ្ញុំ live ហ្នឹងរៀង slow អត់ bro ឌី slow អត់ bro ចំមិននៅណាទេវៃហោះឡើងវិញ map អស់ហើយជួបដែរ
មានអ្នកគេនៅតនេយកអស្ចារ្យហើយវិច្ដេចាំទៅវាវាយអស់អានេះញ៉ៃញ៉ៃជួយងួនទៀតងួនគេសាច់នឹងហ្មងបត់ចោលអស់ហ្មងងួនម៉េះម៉ែមានធមមានស្អីណានៅម៉ែអឺអញឈួតឯងអាកដោបចង្រៃចាប់មកក្លូព្រីនច្រើនពេកអើដាក់លេងទៅក្រោយធ្ងន់នេះគេមិនធ្ងន់ឯងគេធ្ងន់ខ្លាំងណាស់អវ៉ាន់ប៉ណ្ណឹងធ្ងន់ណាស់អត់ជុលហ្នឹងមែនណាអូនេះងួនអាកាច់យកនេះចាំមិនចេះឆ្ងល់នេះដល់បានចូលទៀយើងចូលទៀដាក់បានចូលទៀមើលណាអបយោជដាក់ចោលអស់ណាអបយោជខ្លះកៅពេជ្រស្អីណានៅកក់ភ្លើងកក់អីនេះយល់អត់ទៅគុំបានប្រយោជន៍អីផងនេះអឺភិកអីណានេះអឺយើងយកជាមួយខើបានហើយនេះនេះអានេះសាំងហើយក៏ធ្វើការសូដៃដោយនេះអបយោជស្បែកអានេះក៏អបយោជអានេះក៏អបយោជអានេះក៏អបយោជអបយោជលើឈួរដែរច្រឡំដាក់នេះចុះចុំ
ៃ2000អូដៃ20000ជុំក្រាស់ធ្នូមួយn đặng này nhảy nhảy mà đánh mày Dead lên Free Fire on. Hát chạy lên đi. Hát chạy lên đi. Hát đai lên. Mới cho bạn lại mới lại cho bạn tôi comment internet slow on ấy on tôi comment nhưng mà rồi vay à nó ngóp hết nó cái bộ nó mang bộ cái trả lại giờ em phải chơi test ngay đó lại
ទេហើយចំហើយផ្ទះហ្នឹងមិនត្រីបាត់ស៊ីលីងទៅណាជួយនេះបាត់សัตว์មួយបាត់បាត់តមួយមែនជួយគ្នាតកមួយโอ้นี่มันยังเคยนี่ชุบอับชีมมาOmega, Omega, Ahoy! Why? What?
internet slow មែន